ណានេះទស្សនភាពដីខាងនេះគឺលបងខាងមុខទំហំ10ម៉ែត្រក្បាល10ម៉ែត្របដោយដី49ម៉ែត្រពីវងមូលចំណូមកខាងកើតហ្នឹង1គីឡូម៉ែត្រ1000ម៉ែត្រណាអានេះមានយើងគ្របដាក់ច្បាវដាក់អីទៅឲ្យវាសើមដីត្រជាក់ដីបានយូរបន្តិចព្រោះ2ថ្ងៃអញ្ចឹងទៅបានមកស្រោចម្ដងស្វាយថៃនេះស្វាយថៃខាងនេះស្វាយថៃដែរហើយមានទៀបមានក្រហមហ្នឹងហើយដាក់ដាំគៀនគៀនលបងអញ្ចឹងទៅដីនេះបដោយវា49ម៉ែត្រចាក់ដីក្រហមក្រៅពីលើលបងមកជុំស្អាតអែមស្រែមតែម្ដងអានេះលក្រីលក្រីនេះដាំតាំងពីអត់តន់ធ្វើលបងអាគ្នាដូចព្រិចព្រាអត់ទឹកដាច់ទឹកឥឡូវមានទឹកហើយយេរស់មកដល់ឥឡូវហើយនេះក្រូចថ្លុងក្រូចថ្លុងនៅកោះស្ដាច់គេយកមកលក់ទិញបាន3ដើមប្រពន្ធគាត់ទិញបាន3ដើមមានតបែកមានអីចឹងទៅមានខ្នុរការ៉ុតហើយអានេះល្ពៅម៉ែគាត់យកមកដាំអានោះដូងដូងទៅដាក់បាន2ថ្ងៃឯងអន់ដើមយូរពេកខ្ញុំបានយកមកដាក់អានេះចម្ពូចម្ពូនេះក៏អត់សូវល្អដែរបាទឥឡូវដាក់ជីឯងបងដាក់ជីបងកែកុនវាហ្នឹងហើយនេះដូងស្នប់យើងប្រភពទឹកនៅនេះហើយរុំវានេះគឺដើម្បីកុំឲ្យវាផុយពេកហ្នឹងហើយការពាររីឯម្ទេសវិញនិយាយពីល្អម្ទេសនេះគឺដាំពីដំបងគោស៊ីតាន់មានលបងគោស៊ីឥឡូវមកបានផ្លែហើយថ្ងៃមុនប្រពន្ធបេះយកទៅផ្ទះមួយសាហើយឥឡូវនៅផ្កាចេញក្តាប់ចេញអីបាទម្ទេសខាងក្រោមនេះវិញអឺសិតតែផ្លែតែម្ដងមើលផ្លែម្ទេសពេញដើមផ្លែបាទស្រោចកូនទេសដែរនេះគោស៊ីឡើងដាច់ដល់គល់វិញអញ្ចឹងគ្នាក្រិនណាគាត់ប្រឹងប្រឹងផ្លែផ្កាដែរអានេះសិតតែស៊ីហើយប៉ុន្តែវាស៊ីអត់ទៅបានច្រើនវាស៊ីដាច់ពាក់កណ្ដាលអញ្ចឹងលូតបានខ្ពស់នេះម្ទេសស្អាតនោះកូនដំណាំដែលអន់ហើយកូនព្រីងហើយវាអន់ដើមហើយព្រោះអត់បានស្រោចទឹកវាទុកចោលក្នុងម្លប់ទៅវាជ្រុះវាចង់ងាប់ហើយដីមើលពីក្រោយទៅវិញហើយនេះលបងក្រោយចេញទៅខាងក្រោយខាងក្រោយនោះមានបន្លាយក្រោយនោះបន្លាយនេះដើម7ទឹកនោះដើមគៀននោះដើមស្ដៅយើងចេញទៅចាក់សោចេញទៅបន្លាយទឹកបន្លាយពីខេតមកបន្លាយធ្លាក់ពីខេតមកហើយដីហ្នឹងនៅខាងក្រោយមួយជាន់ទៀតនោះនៅឃើញគុំអាស័យនោះគុំស័យព្រៃនោះមើលពីហ្នឹងទៅឃើញគុំអាស័យព្រៃនោះនៅដល់នោះទៀតដីហ្នឹងពីបកគោលមុខនេះពីបកគោលទៅដល់ក្រោយនោះទៀតហើយកដាលនេះគឺបន្លាយឆ្ងាយដល់ដងកបិតហើយកាច់វងទៅណាទៀតឆ្ងាយហើយយើងមើលពីក្រោយទៅវិញពីក្រោយដីទៅវិញមើលពីក្រោយដីទៅវិញលបឹងតែម្ដងមើលកម្រងតំសំលុយរៀបចំធ្វើផ្ទះធ្វើអីហើយមិនដឹងឆ្នាំណាទេនេះដូងនេះទៅដាក់ទេហើយដូងទិញមកទុកចោលគ្នាចង់តចញោចអស់ហើយបាទឥឡូវយកមកកាយបងកែហ្នឹងដល់ដីចម្រុងចម្រើននេះដឹងតែដោះហើយដឹងតែលូតល្អហើយថតនេះគឺថតនៅម៉ោង11ថ្ងៃត្រង់ហើយមកនេះឆ្លៀតពេលថ្ងៃអាទិត្យមកកែកុនដំណាំវិញបើអញ្ចឹងទេដាំហើយហ្នឹងគ្នាអត់ថែគ្នាហ្នឹងគ្នាព្រិព្រិអាយហ្នឹងហើយ។ កំណាំអស់នេះស៊ូណាស់ចាស់ពីរបីថ្ងៃមកអើតម្ដងអញ្ចឹងទៅគ្នាព្រះស៊ូហើយរៀបចំចេញទៅវិញហើយ សារដំណាំខាងក្រោយនេះរៀបចំតូចេញទៅវិញហើយធុងចបអីហ្នឹងសម្ភារៈហ្នឹងគឺដាក់នៅឃ្លាំងរបស់ចែផ្ញើអាសំណប់ហ្នឹងឯងចឹងបាយបាយ។